ួរស្តីអ្នកនរគ្នាតើអ្នកបានដឹងអំពីរឿងរ៉ាវដែលត្រីឆ្លាមខ្លាចត្រីដូហ្វីនដែរឬទេជារឿយៗត្រីឆ្លាមត្រូវបានគេចាត់ទុកថាជាសត្វស៊ីសាច់ជាអាហារដ៏កំពូលមួយនៅក្នុងមហាសមុទ្រប៉ុន្តែទោះបីជាមានចំណាត់ថ្នាក់ដ៏មានកិត្យានុភាពក៏ដោយក៏មានសត្វសមុទ្រមួយប្រភេទដែលត្រីឆ្លាមភាគច្រើនចូលចិត្តជៀសវាងការឆ្លងកាត់ផ្លូវទាំងស្រុងនោះគឺត្រីដូហ្វីនច្រមុះដបដូច្នេះតើមានមូលហេតុអ្វីបានជាត្រីឆ្លាមខ្លាចត្រីដូហ្វីនទាំងនេះប្រកបណាមនុស្សភាគច្រើនអាចចាត់ទុកត្រីដូហ្វីនច្រមុះដបជាឋានិកសត្វសមុទ្រសុភាពនៅស្លូតបូតប៉ុន្តែវាត្រូវបានគេស្គាល់យ៉ាងទូលំទូលាយថាសត្វទាំងនេះអាចមានភាពសាហាវនៅពេលដែលពួកវាចង់ធ្វើជាពិសេសនៅពេលការជួបជុំគ្នានៅក្នុងចំនួនច្រើនដែលហៅថាក្រុមមួយត្រីឆ្លាមដឹងច្បាស់អំពីរឿងនេះព្រោះសូម្បីតែសត្វសមុទ្រស៊ីសាច់ជាអាហារទាំងនេះក៏អាចក្លាយជាជនរងគ្រោះពីអាកប្បកិរិយាអាក្រក់របស់ក្រុមត្រីដូហ្វីនមួយនៅពេលដែលវាប្រហែសហែលក្បែរដោយតែឯងត្រីដូហ្វីនគឺជាឋានិកសត្វដែលរស់នៅក្នុងក្រុមហើយមានភាពវៃឆ្លាតបំផុតពួកវាដឹងពីរបៀបការពារខ្លួនឯងនៅពេលដែលពួកវាឃើញត្រីឆ្លាមមួយឆ្លៀនពៀនពួកវាបានវាយប្រហារភ្លាមៗជាមួយនឹងក្រុមទាំងមូលនេះហើយជាមូលហេតុដែលត្រីឆ្លាមជៀសវាងពីក្រុមដែលមានត្រីដូហ្វីនច្រើនត្រីដូហ្វីនមានស្បែកទន់និងរចនាសម្ព័ន្ធក្រងឆ្អឹងមួយដែលអាចបត់បែនបានដែលអនុញ្ញាតឲ្យពួកវាមានប្រសិទ្ធភាពក្នុងការប្រយុទ្ធមួយកន្ទុយបញ្ឈររបស់ត្រីឆ្លាមគឺរៀបស្មើនឹងកំណត់ការចល័តឡើងចុះរបស់ពួកវាចំណែកឯត្រីដូហ្វីនមានកន្ទុយផ្ដេកដែលអនុញ្ញាតឲ្យពួកវាផ្លាស់ប្ដូរទិសដៅយ៉ាងឆាប់រហ័សច្រមុះរបស់ត្រីដូហ្វីនមានស្បែកក្រាស់និងរឹងមាំហើយដើរតួជាឧបករណ៍ទម្លុះជីវសាស្ត្រមួយត្រីដូហ្វីនទាំងនេះនឹងបោកទង្គិចច្រមុះរបស់ពួកវាទៅពោះទន់របស់ត្រីឆ្លាមដែលនាំឲ្យមានរបួសនៅខាងក្នុងធ្ងន់ធ្ងរពួកវាក៏ប្រើច្រមុះវាយទៅលើស្រកីរបស់ត្រីឆ្លាមដែលធ្វើឲ្យពិបាកដកដង្ហើមផងដែរការវាយទង្គិចចំកន្លែងសំខាន់អាចបណ្ដាលឲ្យមានរបួសគ្រប់គ្រាន់ដើម្បីសម្លាប់ត្រីឆ្លាមមួយក្បាលជារឿយៗត្រីឆ្លាមត្រូវបានភ័យខ្លាចដោយការបោកទង្គិចលើកដំបូងហើយនឹងហៅទៅឆ្ងាយដូច្នេះត្រីឆ្លាមអាចត្រូវបានគ្រប់គ្រងយ៉ាងងាយស្រួលដោយត្រីដូហ្វីននៅក្នុងការប្រយុទ្ធគ្នាមួយទល់មួយត្រីឆ្លាមគឺជាសត្វស៊ីសាច់ជាអាហារដែលហែលទឹកតែម្នាក់ឯងខណៈដែលត្រីដូហ្វីនហែលជាក្រុមនៅពេលណាដែលសមាជិកមួយរបស់ក្រុមមានគ្រោះថ្នាក់ត្រីផ្សេងទៀតនឹងមកជួយប្រហែលជាអត្ថប្រយោជន៍ដ៏ធំបំផុតរបស់ត្រីដូហ្វីនគឺភាពវៃឆ្លាតរបស់ពួកវាតាមរយៈការប្រើដំបន់ដែលជាសំឡេងត្រឡប់មកវិញពួកវាអាចធ្វើចលនាបានយ៉ាងលឿននៅក្នុងទឹកធ្វើឲ្យពួកវាខ្លាចជាអាហារដ៏ពិបាកមួយដែលមិនមានតម្លៃក្នុងការតាមចាប់ពីសត្វស៊ីសាច់ជាអាហារត្រីឆ្លាមជាច្រើនមានសំណាងគ្រប់គ្រាន់ដែលអាចរត់គេចខ្លួនដោយគ្រាន់តែគេចចេញពីការប្រយុទ្ធនៅពេលដែលពួកវាដឹងថាស្ថិតក្នុងគ្រោះថ្នាក់ប៉ុន្តែប្រសិនបើត្រីឆ្លាមមានភាពក្លាហានគ្រប់គ្រាន់ដើម្បីប្រឈមមុខនោះត្រីដូហ្វីនក៏ពិបាកក្នុងការទប់ទល់ដែរសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាហើយកុំភ្លេចនៅវីដេអូថ្មីៗជាបន្តទៀតនៅពេលក្រោយសូមអរគុណ។